ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្រុងប្រយ័ត្នកម្ពុជាទទួលរងឥទ្ធិពលកូនព្យុះសំបកានាំឲ្យមានភ្លៀងនិងខ្យល់កន្ត្រាក់ខ្លាំងចាប់ពីថ្ងៃនេះចាក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី19ខែកក្កដាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងដោយយោងតាមការព្យាករណ៍ឲ្យបានដឹងថាជ្រលងនៃកូនព្យុះសំបការួមជាមួយខ្យល់មូសុងនិរតីខ្លាំងភ្ជាប់ជាមួយប្រព័ន្ធសម្ពាធ ITCZ នឹងមានឥទ្ធិពលមកលើប្រទេសកម្ពុជាលក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី19ដល់ថ្ងៃទី22ខែកក្កដាឆ្នាំ2021មានស្ថានភាពដូចខាងក្រោមមួយបណ្ដាខេត្តនៅតំបន់វាលទំនាបនឹងអាចមានភ្លៀងធ្លាក់រាយប៉ាយពីបង្គួរទៅច្រើនលាយឡំជាមួយខ្យល់កន្ត្រាក់ក្នុងកម្រិតខ្លាំងពីបណ្ដាខេត្តនៅតាមតំបន់ដងទន្លេមេគង្គជួរភ្នំដងរែកនិងជួរភ្នំក្រវាញនឹងអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើនលាយឡំជាមួយខ្យល់កន្ត្រាក់ក្នុងកម្រិតខ្លាំង3តំបន់មាត់សមុទ្រនឹងអាចមានភ្លៀងធ្លាក់ពីបង្គួរទៅច្រើនដែលនឹងអាចបង្កជាជំនន់ទឹកភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុនិងខេត្តកោះកុងនៅលើផ្ទៃសមុទ្រនឹងអាចមានភ្លៀងខ្យល់បក់បោកខ្លាំងនិងរលកសមុទ្រខ្ពស់យោងតាមស្ថានភាពអាកាសធាតុដូចបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មានពិសេសបងប្អូនប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់សូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុក្នុងនោះក្រសួងធនធានទឹកនិងអូតូនិយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើបាតុភូតធម្មជាតិនេះហើយនឹងជម្រាបជូនព័ត៌មានជាបន្តទៀតក្នុងករណីអាកាសធាតុមានការប្រែប្រួលចាហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា